ខ្ញុំបាទឈ្មោះសមាជិកវងជាសិស្សនិតិបាលពីកនៃសាលាបញ្ញវន្តអង្គរសាខាកំពង់ឆ្នាំងនៅថ្ងៃនេះផងដែរខ្ញុំបាទនឹងមកឆ្លើយសំណួរប្រចាំខែមីនាដូចតទៅសំណួរទី1តើបងប្អូនអភិវឌ្ឍភាពជាអ្នកដឹកនាំរបស់បងប្អូនទាំងក្រុមកំណត់ក្នុងនាមជាសិស្សដែលរៀបណាចូលលើកឧទាហរណ៍មកបញ្ជាក់កម្រិតទី1មុខតំណែងទទួលយកតួនាទីនិងទំនួលខុសត្រូវរបស់អ្នកក្នុងនាមជាសិស្សហើយខិតខំធ្វើការអង្គការក្នុងការសិក្សារបស់អ្នក ឧទាហរណ៍មករៀនឲ្យតាន់ពេលវេលារៀបចំសម្រាប់ការរៀនសូត្រនិងចូលរួមយ៉ាងសកម្មកម្រិតទី2ការអនុញ្ញាតបង្កើតទំនាក់ទំនងវិជ្ជមានជាមួយមិត្តរួមថ្នាក់លោកគ្រូអ្នកគ្រូនិងអ្នកពាក់ព័ន្ធផ្សេងៗទៀតឧទាហរណ៍ស្ដាប់យ៉ាងសកម្មបង្ហាញការយល់ចិត្តនិងកសាងទំនុកចិត្តលើអ្នកដទៃកម្រិតទី3លទ្ធផលបង្ហាញចំណេះដឹងនិងជំនាញរបស់អ្នកដោយពូកែក្នុងការអនុវត្តការសិក្សារបស់អ្នក ឧទាហរណ៍កំណត់គោលដៅសម្រាប់ខ្លួនអ្នកហើយខិតខំដើម្បីសម្រេចបានលទ្ធផលល្អកម្រិតទី4ការអភិវឌ្ឍមនុស្សខ្លះជាអ្នកណែនាំឬគ្រូបង្រៀនដល់មិត្តភ័ក្តិរបស់អ្នកនឹងជួយពួកគេអភិវឌ្ឍសក្តានុពលរបស់ពួកគេឧទាហរណ៍ចែករំលែកចំណេះដឹងនិងជំនាញរបស់អ្នកហើយផ្តល់ការណែនាំនិងការគាំទ្រទៅលើមិត្តភ័ក្តិកម្រិតទី5បើយើងអាចធ្វើពីកម្រិតទី2ដល់កម្រិតទី4នៅកម្រិតទី5នឹងអូតូម៉ាទិក ចូលរូបិយប័ណ្ណប្រទេសនីមួយៗទាំងរបស់មួយក្នុងអាស៊ាននៅបង្ហាញពីនិមិត្តសញ្ញានៃរបស់រូបិយប័ណ្ណនោះផង 1. និមិត្តសញ្ញាមួយខ្មែរគឺរៀល 2. និមិត្តសញ្ញាលុយថៃគឺបាត 3. និមិត្តសញ្ញាលុយវៀតណាមគឺដង 4. និមិត្តសញ្ញាលុយឡាវគឺគីប 5. និមិត្តសញ្ញាលុយសិង្ហបុរីគឺដុល្លារសិង្ហបុរី 6. និមិត្តសញ្ញាលុយមីយ៉ាន់ម៉ាគឺគីយ៉ា 7. និមិត្តសញ្ញាលុយហ្វីលីពីនគឺប៉េសូ 8. គឺនិមិត្តសញ្ញាលុយឥណ្ឌូនេស៊ីគឺរ៉ូពី 9. និមិត្តសញ្ញាលុយម៉ាឡេស៊ីគឺរីងគីត 10. និមិត្តសញ្ញាលុយប្រុយណេគឺដុល្លារប្រុយណេ 11. និមិត្តសញ្ញាលុយទីម៉ូហាន់កើ គឺដុល្លារ ពេលនេះខ្ញុំបាទសូមអរគុណតដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា